ហ្គេមមួយនេះមហាកិត្តិយសណាស់គ្នាយើងហើយដោយសារក្មេងតូច Floryn ហ្នឹងបានដាក់ផ្កាឲ្យយើងអញ្ចឹងហើយយើងរឿងមានប្រៀបជាង Hyper គេអញ្ចឹងណាតាំងពីការ farm ហើយការឈឺអញ្ចឹងឯងហើយគ្នាយើងអ្នកមកថ្មីមកចាស់ហ្នឹងកុំភ្លេចជួយ repost like ម្នាក់មួយផងណាហ្នឹងហើយអរគុណច្រើនណាស់គ្នាហើយសាច់រឿងរបស់យើងបានតែឃើញថាតែយើងហ្នឹងបានមកស៊ីសត្វបើឲ្យបែបធម្មតាអញ្ចឹងទៅបន្ទាប់ពីយើងស៊ីអាសត្វទូចនេះហើយហ្នឹងយើងក៏មកស៊ីសត្វទឹកតែមានអីមកដល់នេះជួប Ranger ពងស៊ីអេស៊ីដែរផ្លឹបកន្លែងនេះពីវាយម្ចាស់គេងាប់ទៀតវាទៅបាញ់ណានេះនោះអញហើយតែមិនថ្មីទេ early game យើងអាចបលែងឲ្យគាត់សិនណាហើយយើងក៏បកមកស៊ីបើយើងបែបធម្មតាដើម្បីយក level 4ស្រួលកាប់ enemy អញ្ចឹងណាដល់ឈាមរបស់ Granger មិញតិចបើសិនជា skill ទី4មាននឹងចាក់ជ្រួចលុយសតបាត់ហើយប៉ុន្តែមានអីតែយើងមកស៊ីសាន់នេះបែបធម្មតាអញ្ចឹងណាហើយយើងចាប់ផ្ដើមស៊ីកាប់ចូលកាប់ឡើងទៅមានអីអ្នកខ្ញុំណក៏លេចទៅមើលខាង Golan នោះគ្រាន់តែស៊ីហើយហ្នឹងមកជួយមានអីកន្លែងនេះនឹងមានតែ Granger គេមកប៉ាណាពេលនេះងាប់ទៀតនេះផ្លឹបមានអីចាក់ជ្រួចបានម្នាក់មួយ kill អញ្ចឹងទៅពីអ្នកអូន Floryn អញ្ចឹងណាហើយខ្ញុំដឹងច្បាស់ណាស់ថា enemy គាត់មិនដាច់ចិត្តចេញឆ្ងាយពី Golan នេះទេកន្លែងនេះហ្នឹងវាយកាបចូលកាបឡើងដាក់កាតុកកាចាមួយលុយសុតបដិថថលកើតក៏មកយើថថលបែបធម្មតាអញ្ចឹងទៅកន្លែងហ្នឹងឃើញស៊ីឡុងរត់ឆ្កើតាណាទេនោះពេលនោះសង្ស័យបញ្ញាប់តាណាសង្ស័យកន្លែងនេះកញ្ញាអូដេតកំពុងតែសន្លក់សន្លឹងជាមួយនឹងអានេះរបស់យើងណាយើងក៏ចូលទៅដល់កាប់ចាក់យកប្រយហើយយើងក៏មកអឺតខាង Golan នេះបែបធម្មតាមែនអីកន្លែងនេះវាយចុះឡើងចាក់កាតុកកាចាមួយលូទៅដល់ចាក់ម៉ាយ៉ាមួយទៀត double kill កន្លែងនេះហ្នឹងយើងមកអង្គុយចាំបាញ់ enemy អញ្ចឹងណាអង្គុយអង្គុយអង្គុយមានអីកញ្ញាអូដេតហោះមកពីណាទេកន្លែងនេះកវីចុះកវីឡើងហ្នឹងចាក់ជ្រួចលុយសុតបដិកន្លែងនេះអាឡយធំណាស់គ្នាយើងហើយពីអ្នកឌីរតចូលវាយគេនេះវាយចុះវាយឡើងហ្នឹងមើលស៊ីឡុងចាក់ផងឆ្កើផងហើយខ្ញុំនេះជួយវាយឲ្យពីក្រោយផងនេះមើលចុះវាយចុះវាយឡើងគ្នាយើងអត់មកជួយនិយាយពីថាងាប់ខ្លួនឯងវិញនេះអើយអញ OK ក្រឡេកមកមើលឈុតឆាកវាយយើងវិញកន្លែងនេះវាយចុះវាយឡើងហ្នឹងបានទៅលើ kill ឌីរតហើយខ្ញុំនេះក៏មកតាមវាយជាមួយនឹង Odette វិញម្ដងកន្លែងចាក់ជ្រួចលុយសុតហើយយើងនឹងឃើញមេរបស់ Granger មានអីកន្លែងនេះទៅដល់ដាក់កាបចុះកាបឡើងចាក់ជ្រួចមួយទៀត double kill កន្លែងនេះខ្ញុំដឹងមកមុនដឹងថា Granger នៅក្នុងនេះមានអីដាក់សៀលទី2គេវត្តទៅចាក់មួយលុយសុតបាដឺកន្លែងនេះហើយបន្ទាប់មកហ្នឹងអាពេលស៊ីឡុងក៏បានមកជួយគេមានអីកន្លែងនេះដាក់បានមួយទៀត double kill កន្លែងនេះ enemy ងាប់2នាក់នៅសល់3នាក់ទៀតកន្លែងនេះដាក់ងាប់កាតូកាចាមួយខ្ញុំក៏តម្រង់ទៅរក Odette ហើយនឹង Granger កន្លែងនេះក៏វត្តចាក់ជ្រួចមួយ double kill triple kill អើយអញ្ចឹងអាពេលខ្លះចង់បញ្ចប់មកល្អមើលអាឡែងហ្នឹង Victory!